ីទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកបំពងត្រីអបទឹកស្អៀវញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមានត្រីចំនួន1នេះឡើងល្អខ្លាំងមែនតើត្រីរបស់យើងណាបន្តមកទៀតខ្ញុំមានសាច់ជ្រូកផ្សិតលឹកជាកដៅក្រៀមមានម្ទេសទុំខ្ញីខ្ទឹមសស្លឹកខ្ទឹមត្រសក់ហើយនិងសាឡាត់តោះឥឡូវនេះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាធ្វើឡើងខ្ញុំចាប់ដើមត្រាំផ្សិតលឹកជាកដៅនេះសិនតំទេខ្ញុំចាប់ដាំលាងត្រីប្រើអំបិលដើម្បីលាងសម្អាតត្រីត្រីយើងល្អខ្លាំងមែនតើហ្នឹងណាបន្តបន្តខ្ញុំចាប់ផ្ដើមឈូសត្រីអំបិលតំទៀតខ្ញុំចាប់ដាក់ប្លាក់សាច់ជ្រូកដាក់ទឹកស្អៀវចូលពេលរបស់យើងបានក្តៅហើយខ្ញុំចាប់ផ្ដើមដាក់បំពងត្រីអូនេះត្រីរបស់យើងអ្ហ៎ខ្ញុំអូខ្លាំងមែនតើឥឡូវហ្នឹងខ្ញុំចាប់តាមត្រង់វាឡើងកំទៀតខ្ញុំចាប់តាមលីងខ្ទឹមសខ្ញីម្ទេសទុំជាមួយនឹងគល់ខ្ទឹមសាច់ជ្រូកចំទៀតខ្ញុំដាក់ផ្សិតលឹកជាកដលនេះចូលស្ករសអំបិល
ម្សៅស៊ុបទឹកត្រីទឹកស្អាតចាក់ទឹកចូលបន្តិចអូឡើងទៅណងមកអូឡើងឈ្ងុយខ្លាំងមែនតើហ្មងណាបន្តបន្តិចខ្ញុំចាប់ដាក់ត្រីបំពងរបស់យើងចូលស្លឹកខ្ទឹមម្ហូបរបស់យើងបានឆ្អិនហើយតោះចាប់ផ្ដើមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយតំណងខ្លាំងមែនតើហ្មងណាអូយសាច់ត្រីឡើងទន់ល្មើយល្អមែនតើណាខ្លាំងមែនតើអូជាតិខ្លាំងមែនតើជាតិមែនចាចៅយើងអស់ខ្លះអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ